ជំរាបសួរបងប្អូនទាំងអស់គ្នាអញ្ចឹងនៅថ្ងៃអាទិត្យគេនាំគ្នាសម្រាប់ប៉ុន្តែសម្រាប់កូនសិស្សនិស្សិតសាលាបឋមសិក្សាឧត្តរប្រុកវិញគឺគាត់អត់ទំនេរទេតោះឥឡូវយើងទៅមើលទាំងអស់គ្នាថាតើគាត់រវល់ធ្វើរឿងអីគេឃើញគាត់កាន់កបិតប្រងទៀតហ្នឹងកុំតន់អោភ័យទេគាត់មិនមែនថតកុនរឿងវាយតប់គ្នាអីទេគឺពួកគាត់កំពុងតែកាត់តគូនបានដើម្បីលក់ឲ្យអ្នកផ្គត់ផ្គង់ស្បៀងអាហារពេលព្រឹកបែរគ្រាន់តែមើលពីសកម្មភាពរបស់ពួកគាត់ក៏យើងដឹងថាសប្បាយរីករាយដែរដៃពួកគាត់កាត់ទេប៉ុន្តែមាត់វិញបាននិយាយនឹងពីស្អីពីស្អប់ទេបានសើចលំចង់រឿងពូហើយគាត់កាត់បដើគាត់និយាយដើមគេបដើបាទធ្វើឲ្យបរិយាកាសនឹងឡើងអ៊ូអរតែម្ដងហើយបន្ទាប់ពីក្រោយពេលដែលយើងកាត់រួចហើយគឺយើងចាប់ផ្ដើមអត់ទុកចោលទេគឺយើងនាំគ្នាវិចខ្ចប់ដែរដាក់ចូលក្នុងការុងឲ្យស្អាតទៅដើម្បីដឹកយកទៅថ្លឹងហើយយកទៅឲ្យចុងភៅរបស់យើងចម្អិនអាហារសម្រាប់ថ្ងៃច័ន្ទស្អែកនេះតែម្ដងតែប៉ុណ្ណឹងគឺអត់ទាន់ចប់ទេគឺមួយសន្ទុះក្រោយមកពួកគាត់បានចូលទៅក្នុងបណ្ណាល័យដើម្បីស្វែងសិក្សាសរសេរកូដនៅក្នុងកម្មវិធី Scratch នេះណាបាទហើយមើលអ្នកសរសេរកូដចុះបានយើងនឹងដឹងហើយថាពួកគាត់យកចិត្តទុកដាក់ដល់កម្រិតណានេះគឺជា project មួយគឺទាក់ទងជាមួយនឹង Couch Game ហើយពួកគាត់នឹងគឺជាក្រុមប្រឹក្សាកុមារសាលាបឋមសិក្សាឧត្តរប្រុកនៅក្នុងឆ្នាំសិក្សាថ្មីនេះតែម្ដងហើយនេះគឺកូនកំពុងតែធ្វើការ run នៅ code បាទដោយរលូនហើយតិចទៀតសង្ឃឹមថាពួកគាត់អាចបង្កើតនៅ game លេងបានដោយខ្លួនឯងផងដែរTill now The stars are down like good old friends សូមសរសើរពួកគាត់ទាំងពូកែរកលុយទាំងពូកែបច្ចេកវិទ្យាហើយវីដេអូមួយនេះមានតែប៉ុណ្្នឹងទេសូមអរគុណដែលបានតាមដានទស្សនាតាំងពីដើមរហូតដល់ចប់សូមអរគុណសូមជម្រាបលាបាយបាយ